ទូរស័ព្ទទៅកាន់មិត្តភ័ក្តិរហូត14នាក់ដែលឥតគិតថ្លៃពេញ24ម៉ោងជារៀងរាល់ថ្ងៃជាមួយជំរុំ XG for the expressive generation.